ខ្មែរ Home Funny ទាំងអស់គ្នាបាទ Channel នេះគឺខ្ញុំទើបតែបង្កើតថ្មីទេអញ្ចឹងអ្នកទាំងអស់គ្នាដែលបានចូលមើលសូមជួយ Subscribe ផងបាទបាទថ្ងៃនេះខ្ញុំចង់បង្ហាញពីការប្រើនេះម៉ោងនេះគឺដំបូងវានៅដូចជានៅម្ដុំៗនេះនេះដូចជានៅម្ដុំៗហ្នឹងម៉ោងហ្នឹងគឺយើងបើយើងទិញវាមកគឺវាបានប្រយោជន៍ច្រើនវាអាចធ្វើយាននីតិយើងដើរលឿនដូចជាយើងអាប់ក្រេតអីមួយអញ្ចឹងនេះឧទាហរណ៍ខ្ញុំអាប់ក្រេតនេះអាប់ក្រេតវាទៅចាំមើលពេលដែលយើងចុចម៉ោងនេះគឺវាធ្វើវាដើរលឿនចំនួន5នាទីពោះខ្ញុំអាប់វាឡើងដល់រយៈ3ហើយយើងអាប់វាឡើងទៀតវាឡើង1នាទីទៀតអញ្ចឹងវាអាចដើរលឿនដល់6នាទីជាមួយនេះយើងដើរលឿន5នាទីជាមួយខ្ញុំចុចវាទៅគឺវាធ្វើឲ្យដើរលឿនអញ្ចឹងអាហ្នឹងគឺជាដើរលឿន5នាទីអាចបានកន្លះម៉ោងទៅ1ម៉ោងយ៉ាងអេខ្ញុំនេះជាកន្លះម៉ោងជាងឯងហើយខ្ញុំចង់បង្ហាញរបស់ថ្មីនេះអានេះគឺអាថងបាញ់ភ្លើងនេះហើយអ៊ីរ៉ាស្តាអីរ៉ូស្តាអីស្អីរ៉ូស្តាខ្ញុំអត់សូវចេះអានអង់គ្លេសដែរបាទហើយនេះគឺជាងដែលនៅខាងក្រៅនោះវាសុខចិត្តមកធ្វើអូមកធ្វើស្ដាច់នៅខាងក្នុងនេះបាទហើយយើងសាកមើលខ្ញុំចង់បង្ហាញមួយទៀតគឺនេះអីគេឈ្មោះអីឈ្មោះវាគឺដូចជាណៃវិចអាណៃវិចអានេះនៅខាងក្រៅវាដាក់សត្វនេះមិនសត្វហ្នឹងទេវាដាក់កូនខ្មោចដល់នេះវាដាក់កាជីវក្នុងហ្នឹងនេះនៅមានពួកនេះទៀតបាទនេះ coming soon វាអត់តាន់នេះទេវាតបវាអត់តាន់អាប់ដេតថ្មីដល់អាប់ដេតថ្មីមិនមែនប៉ុណ្ណឹងគឺថានៅតែយុគនេះវាបានដល់តាមថោន6ទេឡើងអាប់ឡើងបានហើយដល់ coming soon ដល់លេខពេលវេលាឆាប់ឆាប់នេះវាបានមកអាប់ដេតចេញអាហ្នឹងទៀតបើនេះវាអត់តាន់អាប់ដេតវាអត់តាន់មែនទេមែនប៉ុណ្ណឹងសិនដល់ខ្ញុំចូលទៅបាញ់ឲ្យមើលជួយតែអត់ឆេកតែប៉ុតបើយើងលេងអាហ្នឹងសុទ្ធក៏វាអត់ខ្លាំងដែរលេងទីឆាប់ងប់អូទេវិញបាញ់មិនផងដល់អញ្ចឹងមើលមិនស្អាតមើលនេះសិនលេងអាហ្នឹង2នេះនេះ2មើលប៉ុតបាក់បាញ់ណាទេនេះមិនអត់ចេះទេអូសាក់មើលពីក្រោមវិញសត្វនឹងច្រើននេះតាមិនក៏វានៅលវែមួយវាអន់អត់សូវខ្លាំងចាស់កុំអត់ផ្សេងខ្លាំងពេកអូចាញ់គេបាក់តាមប្រកិជនេះដូចជាល្បែធំមិនខ្លាំងនៅល្បែទូចមិនសូវខ្លាំងណាស់ទេខ្ញុំដូចជាអន្សមអាប់អូអាប់ឯបានណានេះអូយ៉ាវាដើរម៉ោងលឿននេះពេញព្រមមនុស្សពេញអស់ហ្វូលហើយស្ដាច់មិញក៏នៅនេះដែរបេតធំអាចឈីអូលីលីស៊ីបាទវីដេអូខ្ញុំសូមមានតែប៉ុណ្្នឹងទេហើយសូមលាបាទទាំងអស់គ្នាអ្នកដែលបានមើលសូមអរគុណបាទ